លោកអ្នកសប្បុរសជាទីមេត្រីកាលពីព្រឹកថ្ងៃទី29ខែធ្នូឆ្នាំ2020នេះអ្នកជំនាញរដ្ឋបាលព្រៃឈើនៃក្រសួងកសិកម្មសហការជាមួយនឹងអាជ្ញាធរជាតិអប្សរាបានចោះចាប់ហ្វូងស្វាកាចកាចដែលរស់នៅក្នុងបរិវេណប្រាសាទបាយ័នរហូតមកដល់ថ្ងៃពុធ1រោចខែបោះឆ្នាំជូតោស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី30ខែធ្នូឆ្នាំ2020មានមតិសាធារណជនជាច្រើនបានសម្ដែងការមិនពេញចិត្តក៏ដូចជាការរិះគន់តាមបណ្ដាញសង្គមនានាផងដែរមានអ្នកខ្លះលើកឡើងថានឹងធ្វើឲ្យសត្វស្វាបែកបាក់គ្រួសារហើយអ្នកខ្លះទៀតថាសកម្មភាពបាញ់ថ្នាំសន្លប់គឺជាការសម្លាប់សត្វស្វាជាដើមបើយោងតាមគណនីផ្ទាល់ខ្លួនរបស់ព្រះមហាធម្មាលង្ការោចន្ទសជុនព្រះគ្រូចារតិការវត្តប្រាសាទស្រះកណាខ្ចាស់ខេត្តបន្ទាយមានជ័យព្រះអង្គមានថេរដីកាថាសត្វនិងមនុស្សប្រាថ្នាចង់បានសេចក្តីសុខដូចគ្នាអភ័យទានទានគឺផ្ដល់ការមិនមានភ័យដល់សត្វជាទានដ៏ប្រសើរយើងថាសត្វកាយសាហាវបានយើងបៀតបៀនវាចុះត្រង់យើងបៀតបៀនសត្វនោះយើងមិនសាហាវជាងសត្វទេឬមិនខុសគ្នាពីព្រះអង្គគ្រូប៉ុន្មានទេតារាសម្ដែងអ៊ុនសធាបានសរសេរសារបង្ហោះថាខ្ញុំទៅប្រទេសឥណ្ឌាស្វាច្រើនរាប់ពាន់ក្បាលហើយកាចជាងស្វានៅស្រុកខ្មែរទ្វេដងហើយចូលរើកកាយផ្ទះប្រជាពលរដ្ឋប្រជាជនគេមានវិធានការការពារបានល្អចុះហេតុអ្វីស្វានៅស្រុកខ្ញុំមានមិនច្រើនទេមដេចក៏គិតថាពួកវាកាចសាហាវទៅវិញអ្វីដែលគួរឲ្យខ្លាចគឺមនុស្សទៅវិញទេក្នុងនាមខ្ញុំជាអ្នកស្រឡាញ់សត្វមួយរូបដែរខ្ញុំមិនចង់បាត់បង់ពួកវាទេហើយបើនិយាយថាចាប់វាយកទៅលេងនៅភ្នំតាម៉ៅខ្ញុំរឹតតែអាណិតថែមទៀតតែមិនដឹងថាគួរនិយាយបែបណាតែចង់ប្រាប់ថាភ្ញៀវទេសចរមិនតិចអ្នកទេដែលចូលចិត្តជិះទៅតំបន់អង្គរនិងបរិវេណដែលមានសត្វស្វានៅពេលល្ងាចដើម្បីអង្គុយមើលថតកំសាន្តខ្លះទិញចំណីយកទៅឲ្យទៀតទទួលស្គាល់ថាវាកាចពេលខ្លះតើការកាប់សម្លាប់ជាដំណោះស្រាយទេបាញ់ទម្លាក់ស្លាប់ដោយអចេតនាស្លាប់ហើយនិយាយមិនក៏បានស្វាជាថនិកសត្វចិញ្ចឹមកូនដោយទឹកដោះគេក៏មានជីវិតដូចយើងដែរពង្រត់គ្រួសារពង្រត់កូនគេជាជំរកគេបំផ្លាញជំរកគេពីទៅហើយឥឡូវមកធ្វើទុកបុកម្នេញពួកគេទៀតអណោចអធមណាស់ជាសំណូមពររបស់ព្រះអង្គគ្រូសូមឲ្យអាញាធោរោគដំណោះស្រាយឲ្យបានសំរុំល្អជាងនេះទៅទៀតសូមអរព្រះគុណនិងសូមអរគុណ